នៅម៉ារ៉ុករលកកម្ដៅធ្វើឲ្យមនុស្សស្លាប់21នាក់គ្រាន់តែក្នុងរយៈពេល24ម៉ោងរដ្ឋមន្ត្រីសុខាភិបាលនៃប្រទេសម៉ារ៉ុកបានប្រកាសនៅវិធានការដើម្បីប្រឆាំងនឹងឥទ្ធិពលនៃរលកកម្ដៅនិងការកើននៅសីតុណ្ហភាពដែលបានបង្កការព្រួយបារម្ភជាប្រចាំនៅគ្រឹះស្ថានសុខភាពនានានៅក្នុងតំបន់ទាំងឡាយនៃប្រទេសម៉ារ៉ុកក្រសួងសុខាភិបាលម៉ារ៉ុកកាលពីថ្ងៃទី25ខែកក្កដាបានថ្លែងថាមនុស្ស21នាក់បានស្លាប់ក្នុងរយៈពេល21ម៉ោងនៅក្នុងតំបន់ទីប្រជុំជនបេនីម៉ាឡាលនៅភាគកណ្ដាលប្រទេសម៉ារ៉ុកដោយសាររលកកម្ដៅថ្មីដែលបានវាយប្រហារប្រទេសនេះនិងដែលបានក្លាយជាចំណីនៃគ្រោះរាំងស្ងួត5លើកមកហើយអគ្គទីចាត់ការនៃឧតុនិយមម៉ារ៉ុក DGM បានថ្លែងថារលកកម្ដៅដ៏ខ្លាំងពីថ្ងៃច័ន្ទដល់ថ្ងៃពុធនៅក្នុងតំបន់ទីប្រជុំជនជាច្រើនគឺមានសីតុណ្ហភាពឡើងរហូតដល់ 48.3 អង្សាសេយោងតាមក្រសួងសុខាភិបាលនៅបេនីមេឡាលដែលជាទីក្រុងស្ថិតនៅចម្ងាយជាង200គីឡូម៉ែត្រនៅភាគអាគ្នេយ៍នៃទីក្រុងកាសាប្លង់កាសីតុណ្ហភាពបានឡើងដល់ 47.7 អង្សាសេនឹងធ្វើឲ្យមនុស្ស21នាក់បានស្លាប់កាលពីថ្ងៃទី24ខែកក្កដានៅក្នុងសេចក្តីប្រកាសមួយទីចាត់ការតំបន់នៃក្រសួងសុខាភិបាលបានបញ្ជាក់ថាអ្នកស្លាប់ភាគច្រើនពាក់ព័ន្ធនឹងមនុស្សដែលមានជំងឺរ៉ាំរ៉ៃនិងមនុស្សចាស់ហើយសីតុណ្ហភាពកើនឡើងខ្ពស់បានចូលរួមបំផ្លាញសុខភាពពួកគាត់បន្ថែមនិងនាំដល់មរណភាពក្រសួងសុខាភិបាលម៉ារ៉ុកបានប្រកាសអំពីវិធានការដើម្បីប្រឆាំងនឹងឥទ្ធិពលនៃរលកកម្ដៅនិងការកើនឡើងនៃសីតុណ្ហភាពតាមរយៈការចល័តបុគ្គលិកសុខាភិបាលនិងការផ្ដល់ថ្នាំសម្ភារៈវេជ្ជសាស្ត្រនិងឡាមពេទ្យក្រសួងបង្ហាញទៀតថានេះគឺជាតុល្យការនៃជនរងគ្រោះដែលធ្ងន់ធ្ងរបំផុតដែលបានកាត់ត្រាបន្ទាប់ពីមានរលកកម្ដៅនៅក្នុងប្រទេសយោងតាមការព្យាករណ៍ឧតុនិយមរបស់ម៉ារ៉ុកបានឲ្យដឹងថាសីតុណ្ហភាពនឹងធ្លាក់ចុះនៅក្នុងប៉ុន្មានថ្ងៃខាងមុខនៅទីក្រុងម៉ារ៉េខេតភាគខាងត្បូងម៉ារ៉ុកដែលសីតុណ្ហភាពឡើងដល់45អង្សាសេរំពឹងថានឹងធ្លាក់ចុះ10អង្សាសេនៅថ្ងៃអាទិត្យយោងតាមអង្គការ Copernicus អឺរ៉ុបបានឲ្យដឹងថាឯកតកម្មជាតិនៃសីតុណ្ហភាពដែលខ្ពស់បំផុតដែលត្រូវបានកត់ត្រានៅខែសីហាឆ្នាំ2023នៅទីក្រុងអាហ្គាឌៀភាគខាងត្បូងគឺមាន 50.4 អង្សាសេហើយនៅកម្រិតសកលលោកថ្ងៃទី22កក្កដាគឺជាថ្ងៃដែលក្តៅបំផុតដែលមិនដែលធ្លាប់មានចាប់តាំងពីការស្ទង់តួលេខពីឆ្នាំ1940មកបើតាមអគ្គទីចាត់ការឧតុនិយមម៉ារ៉ុកបានឲ្យដឹងថាប្រទេសម៉ារ៉ុកបានជួបរួចហើយនៅកម្រិតឯកតកម្មនៃកម្ដៅនៅឆ្នាំនេះដែលកាលពីខែមករាកម្ដៅបានឡើងនៅព្រះរាជាណាចក្រនេះរហូតដល់37អង្សាសេចំណែកបណ្ដាញអឺរ៉ុប Copernicus បានព្យាករណ៍ថាឯកតកម្មកម្ដៅប្រចាំថ្ងៃឡើងទៀតនៅអត្តកោខាងជើងនិងថាភពផែនដីនឹងរងឥទ្ធិពលរយៈពេលដ៏យូរជាពិសេសនៃកម្ដៅខ្លាំងដោយសារការប្រែប្រួលអាកាសធាតុលោកនីសាប៉ារ៉ាការរដ្ឋមន្ត្រីក្រសួងធនធានទឹកម៉ារ៉ុកបានថ្លែងការពីចុងខែមិថុនាថាការប្រែប្រួលអាកាសធាតុបង្កឲ្យមាននៅព្រឹត្តិការណ៍ឧតុនិយមដែលខ្លាំងក្លាបំផុតនិងកាន់តែវែងកាន់តែខ្លាំងនិងកាន់តែញឹកញាប់ដូចជារលកកម្ដៅនិងទឹកជំនន់ជាដើមនៅម៉ារ៉ុកការកើនឡើងនៃសីតុណ្ហភាពក៏គំរាមកំហែងដល់ទំនប់អាងបម្រុងទឹកការហួតឡើងរបស់ទឹកបានឈានដល់ 1.5 លានម៉ែត្រគូបក្នុងមួយថ្ងៃគ្រោះរាំងស្ងួតបានជះឥទ្ធិពលរួចហើយទៅលើវិស័យកសិកម្មដែលសំខាន់សម្រាប់សេដ្ឋកិច្ចជាតិនិងវាបានប្រះប្រាស់កម្លាំងពលកម្ម 1/3 នៃប្រជាជននិងតំណាងឲ្យ 14% នៃការនាំចេញរបស់ប្រទេសម៉ារ៉ុក